លោកអ្នកស្រីប្រជាទីមេត្រីនៅថ្ងៃច័ន្ទ 1 ខែចែកឆ្នាំជូតោស័កពុទ្ធសករាជ 2565ពុទ្ធបរិស័ទនៅក្រុងប៉ោយប៉ែតមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននៅក្នុងវត្តប្រាសាទស្រះកណាចាស់ហើយក្នុងថ្ងៃនេះអាយដាមនីអាដាមសនីឧបនាយករដ្ឋមន្ត្រីកែកម្យ៉ាន នឹងលោកជំទាវអុកញ៉ាហេមជត្តាមហាបាសិកាពុទ្ធសាសនុបត្ថម្ភម៉ៅម៉ាឡៃព្រមទាំងក្រុមការងារមានសទ្ធាជ្រះថ្លាបានប្រគេនតយទានចំពោះព្រះសង្ឃមានអង្គទឹកអកុលសម្រាប់លៀងដៃនិងម៉ាស់ព្រមទាំងទឹកសុនសម្រាប់ប្រើប្រាស់ក្នុងសម័យកាលកូវីដ19នេះក្នុងនោះឧបាសិកាឥតលៀងពិននិងកូនចៅឧបាសិកាអ៊ីងខឹមនិងកូនចៅ មានសទ្ធាជ្រះថ្លាចូលរួមបុណ្យត្រទ្រង់ចង្ហាន់ព្រះសង្ឃចំនួន560ដុល្លារឧបាសកឡាវឈឿខួយនិងឧបាសិកាសាវលៀងព្រមទាំងកូនកូនចៅចៅមានសទ្ធាជ្រះថ្លាបានចូលរួមត្រទ្រង់ចង្ហាន់ព្រះសង្ឃចំនួន240ដុល្លារក្នុងមួយឆ្នាំដែលអាចព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចតិកាវត្តនាពេលរសៀលនេះបាននិមន្តពិនិត្យមើលជុំវិញការកែប្រឡាយថ្មី នៅបរិវេណចំណតរថយន្តបានស្ទឹងនៃរាជរាជចម្លងវត្តប្រាសាទស្រះកណាចាស់ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លា ចូលរួមជាវដី1ការេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1,15000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសុខោពញ្ញសៈអុជ្ជយោ ការសន្សំបុណ្យរំលែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ